ជើងស្បែកស្បែកសឹកដឹកអត់ឆេះនាំចូលពីប្រទេសថៃលក់ឡៃឡងឡៃឡងលក់ពីចំណាំតែក្នុងការធ្វើទីមកណាទៀតវិញណានាំចូលទីលក់លក់ពីចំណាំថ្មីៗស្អាតតាមមកដល់ទៀតហើយបាទមួយតា20000ទៀត20000ទៀតទៀតបងប្អូនណានៅទីផ្សារបងប្អូនលោកបងហើយថាដុល្លារ15ដុល្លារតែតាមនេះខ្ញុំខ្ញុំអត់ដឹងថាពីណាទៅ20000ទៀតទៀតបងប្អូនដូចណាបាទចូលតាមនេះជាមួយឯងI'm going to go to the next one.